សាកសពក្មេងប្រុសអាហ្វហ្គានីស្ថានអាយុ17ឆ្នាំត្រូវបានរកឃើញបន្ទាប់ពីធ្លាក់យន្តហោះអាមេរិកសាច់ញាតិរបស់ក្មេងប្រុសអាយុ17ឆ្នាំម្នាក់នៅអាហ្វហ្គានីស្ថានបានប្រាប់អំពីពេលដែលគាត់បានរកឃើញសាកសពជនរងគ្រោះបន្ទាប់ពីធ្លាក់យន្តហោះអាមេរិកនៅថ្ងៃទី 6 ខែសីហារីសានឹងការពារបានរត់ទៅអាកាសយានដ្ឋានក្នុងទីក្រុងកាបូលដោយសង្ឃឹមថានឹងរត់គេចពីប្រទេសពួកគេខ្លាចជីវិតក្រោមការគ្រប់គ្រងរបស់តាលីបង់ប៉ុន្តែបន្ទាប់មកបងប្អូនទាំងពីរនាក់មិនបានមកផ្ទះទេសមាជិកគ្រួសារម្នាក់បានប្រាប់វិស្ញូថាយើងសោកស្ដាយដែលបាត់បង់មនុស្សពីរនាក់ដូចនេះក្រុមគ្រួសារបានបន្ថែមថាយើងបានរកឃើញសារសពមនុស្សម្នាក់ប៉ុន្តែម្នាក់ទៀតកំពុងបាត់ខ្លួន មរណភាពរបស់រីសាត្រូវបានចាប់បានតាមកាមេរានៅក្នុងវីដេអូដែលបង្កមានការភ្ញាក់ផ្អើលនៅលើបណ្ដាញសង្គមសាកសពមនុស្សត្រូវបានគេឃើញធ្លាក់ពីលើយន្តហោះយោធាអាមេរិកមកដីនៅពេលនោះយន្តហោះទើបតែហោះចេញពីអាកាសយានដ្ឋានក្រុងកាបូលជនរងគ្រោះម្នាក់ឈ្មោះរីសារស់មកទល់នឹងពេលនេះមានតែសាកសពរបស់រីសាទៅប៉ុណ្ណោះហើយយើងសង្ឃឹមថានឹងអាចរកឃើញការបៀសស្លាប់ឬនៅរស់ព្រោះវាអាចផ្ដល់ព័ត៌មានឲ្យគ្រួសារយើងនៅឡើយយើងមានការ
ជនជាតិខាងថាមនុស្សពីម៉ឺននាក់នឹងត្រូវជម្លៀសចេញពីអាហ្វហ្គានីស្ថានទៅកាណាដាឬអាមេរិកបងប្អូនប្រុសទាំងពីរនាក់បានសម្រេចចិត្តសាកល្បងសំណាងរបស់ពួកគេនៅព្រលានយន្តហោះកាបូលគ្រួសាររីសាបានយល់ថា គាត់មិនបានប្រាប់នរណាម្នាក់នៅក្នុងផ្ទះទេហើយបានយកអត្តសញ្ញាណរបស់គាត់ទៅព្រលានយន្តហោះរីសាគឺជាជនជាតិអាហ្វហ្គានីស្ថានម្នាក់ដែលព្យាយាមតោងយន្តហោះយោធាអាមេរិកនៅពេលហោះហើរចេញពីអាកាសយានដ្ឋានវីដេអូនៃហេតុការណ៍នេះបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលយន្តហោះដឹកជញ្ជូនស៊ីដល់17របស់អាមេរិកបានចុះចតនៅអាកាសយានដ្ឋានទីក្រុងកាបូលដើម្បីដឹកឧបករណ៍សម្រាប់ទាហានដែលកំពុងបំពេញភារកិច្ចក្នុងការធានាសន្តិសុខន
ជាតិអាហ្វហ្គានីស្ថានជាច្រើនអ្នកបានឡើងលើកស្លាប់យន្តហោះហើយចូលទៅក្នុងបន្ទប់ឧបករណ៍ចោះចតដល់គ្មានការដឹងពីនិវត្តន៍យ៉ាងហោចណាស់មនុស្សបីនាក់បានស្លាប់បន្ទាប់ពីធ្លាក់ពីលើយន្តហោះលើកពីនេះសាកសពជាច្រើនទៀតត្រូវបានគេរកឃើញនៅផ្នែកខាងក្រោមនៃយន្តហោះសមាជិកគ្រួសារម្នាក់របស់រីសាបានយល់ថាមនុស្សគ្រប់គ្នាព្យាយាមរត់ភៀសខ្លួនព្រោះពួកគេខ្លាចតាលីបង់ ពួកគេទាំងអស់គ្នាបានរត់ទៅអាកាសយានដ្ឋានដើម្បីស្វែងរកការងារនិងឱកាសពួកគេចង់ទៅក្រៅប្រទេសខណៈពេលដែលក្រុមកាបូនមានភាពច្របូកច្របល់បន្ទាប់ពីការកាន់កាប់ដោយតាលីបង់ក្រុមគ្រួសារបានទូរស័ព្ទទៅរីសាប៉ុន្តែមានអ្នកផ្សេងលើអ្នកដែលនៅចុងម្ខាងទៀតបានប្រាប់ក្រុមគ្រួសារថាគាត់បានរកឃើញទូរស័ព្ទរបស់រីសាបន្ទាប់មកក្រុមគ្រួសារបានទៅអាកាសយានដ្ឋានកាបូលដើម្បីស្វែងរកបងប្អូនបន្ទាប់ពីឃើញមនុស្សធ្លាក់ពី
ដែលមិនធ្លាប់រស់នៅក្រោមការគ្រប់គ្រងរបស់តាលីបង់ដោយការពីបំណៃសាកសពមនុស្សជាប់កងយន្តហោះអាមេរិកដែលហោះចេញពីរដ្ឋធានីកាបូលកងទ័ពអាមេរិកបានបញ្ចេញព័ត៌មានលម្អិតថ្មីដល់ក្រៀមក្រំកាលពីថ្ងៃអង្គារអំពីភាពវឹកវរនៃការជម្លៀសមនុស្សនៅឯកាសយានដ្ឋានអន្តរជាតិក្រុងកាបូលកាលពីថ្ងៃច័ន្ទនិយាយថាគេឃើញបំណៃសាកសពមនុស្សជាប់នឹងកងយន្តហោះយោធាដែលវងជន់ស៊ីវរមឡើងជិះចង់រត់គេចពីក្រមតាលីបង់អ្នកស្រីអានស្តេហ្វានីអ្នកនាំពាក្យកងទ័ពអាកាសសហរដ្ឋអាមេរិកបាននិយ
mô bom nai xa xóm, nâng bình nứt dân hò môn bê vi trả lọt tờ hò hào vinh. Môn trái Amerik mà nẹ đại xóm mình bằng chênh chmua bàm prap xa ra bò ra miên thà. Ai miên mà nụ mà nẹp xên tiết lực bì mà nẹ tàu con dân hò xí đọc rằm bờ. Môn dân hò hò lãng ca bì thang ai chàn. Vì đồ bì ạc xì dân ở thán bằng hò lực bằng đánh xăng cung bằng hành phiếp chở bốc chở bò. Nâng ọ xăng khâm đà miên chôn chiếc Afghanistan mùi chùm nuôn tàu chùm hiêng dân hò dù thi Amerik. Hai tâm nông chì mà nụ bì nẹ
ទៅទៀតបានធ្លាក់ពីលើយន្តហោះយោធាអាមេរិកបន្ទាប់ពីវាបានហោះឡើងអ្នកស្រី ជនជាតិអាហ្វហ្គានីស្ថានអង្វរអាមេរិកឲ្យជំលះពួកគេចេញពីរបបតាលីបង់ឲ្យបានលឿនបំផុតអតីតអ្នកបកប្រែជនជាតិអាហ្វហ្គានីស្ថានរួមជាមួយក្រុមស្ត្រីដែលទទួលបានការអប់រំខ្ពស់ដែលជាក្រុមមនុស្សដែលមានហានិភ័យខ្ពស់បំផុតចំពោះពួកតាលីបង់បានអំពាវនាវដល់ទទួលសមឲ្យរដ្ឋបាលបៃដិនជួយពួកគេអាចហោះហើរជំលះខ្លួនខណៈការពីថ្ងៃពុធសប្តាហ៍នេះប្រធាននាយកដ្ឋានជូបៃដិនបានបដិញ្ញារក្សាកងទ័ពអាមេរិកនៅក្នុងប្រទេសរហ
ដែលបានបង្ខំឲ្យប្រជាជនត្រូវធ្វើការជំលះប្រជាជនប៉ុន្តែលោកមិនបានសន្យាថាតើវានឹងមានរយៈពេលយូរប៉ុណ្ណាឬមានមនុស្សប៉ុន្មាននាក់ដែលអស់សង្ឃឹមនឹងហោះហើរទៅកាន់ទីសុវត្ថិភាពនោះទេ ដោយគ្នានេះរដ្ឋមន្ត្រីការបរទេសក្រសួងការពារជាតិលោកឡយអាស្ទីនបានប្រាប់ឲ្យដឹងថាការជំលះមនុស្សនិងបន្តរហូតដល់អស់ពេលវេលាឬយើងអស់សមត្ថភាពក្នុងការជួយសង្គ្រោះលោកបន្ថែមថាបច្ចុប្បន្នអាមេរិកមានតបប្រមាណ4500នាក់នៅក្រុងកាបូលមិនអាចជួយនាំមនុស្សទៅកាន់អាកាសយានដ្ឋានដើម្បីជំលះខ្លួនបានទាំងស្រុងនោះទេពីព្រោះពួកគេកំពុងផ្ដោតលើការការពារអាកាសយានដ្ឋានផងដែរទន្ទឹមគ្នានេះអនុរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកល
ជាពិសេសទៅលើស្ត្រីប៉ុន្តែការពីថ្ងៃពុធសប្តាហ៍នេះនៅក្នុងសន្និសីទលើកដំបូងរបស់ខ្លួនតាលីបង់បានសន្យាថាគោរពសិទ្ធិស្ត្រីនិងលើកលែងដល់អ្នកដែលប្រឆាំងជាមួយខ្លួនមួយវិញទៀតក្រុមតាលីបង់បានលើកឡើងថាពួកគេនឹងមិនកំណត់ច្បាប់ធ្ងន់ធ្ងរជាង 28 ឆ្នាំនោះឡើយ